េធ្វើអ្វីគេនឹងមិនត្រូវវាយើងទេកាស្រលាញ់មួយនេះគ្មានអ្វីដែរយើងត្រឹមតែជាមនុស្សគេមិនចាប់អារម្មណ៍មិនយល់ចិត្តមួយនេះត្រូវមកអង្គុយគិតគេគេជាមនុស្សម្នាក់ឆ្លងកាត់បេះដូងយើងទេយើងបែរជាស្រឡាញ់គេភ្លេចមើលខ្លួនឯងសប្បាយចិត្តមិនខ្វល់យើងទេយើងបានត្រឹមតែទឹកណាចម្នាក់ឯងជុំគិតពីគេម្នាក់នោះជុំមកបាញ់បងត្រីចាំបាញ់គេមានគូគេមិនណែម្នាក់ឯងគួរជុំBye.